ដូចមនិចបានដឹងថាយើងខ្វះជាតិដែកបើយើងឧស្សាហ៍ញាក់ត្របកភ្នែកខាងក្រោមតើខ្វះតើខ្វះវីតាមីនដែរឬអីវីតាមីនអីដែរលោកពូអរគុណច្រើនរវាងខ្វះជាតិដែកនិងលើសជាតិដែកតើមួយណាគ្រោះថ្នាក់ជាងគេបាទតាមមើលរាល់ថ្ងៃច្រើនតែមានជំងឺទឹកនោមផ្អែមនិងលើសឈាមភាគច្រើនតើមកពីទំនោពូជឬមកពីបបអាហារញ៉ាំមិនបានរបបអាហារញ៉ាំមិនបានត្រឹមត្រូវបាទអូខេដើម្បីឲ្យយើងដឹងថាខ្វះជាតិដែកបើសិនជាយើងធម្មតាយើងអត់ទាន់មានគេថារោគសញ្ញាអីទេវិធីដែលល្អបំផុតដូចខ្ញុំបានតែងតែរាយរាប់ប្រាប់ខាងមុនអញ្ចឹងក៏របៀបតាមដានសុខភាពរបស់យើងហ្នឹងយើងគួរតែទៅជួបវេជ្ជបណ្ឌិតរបស់យើងហ្នឹងដើម្បីគ្រប់គ្រងមើលឈាមយើងហ្នឹងគ្រប់ប្រភេទតើយើងមានខ្វះជីវជាតិអីលើសជាតិអីខ្លះនៅក្នុងរាងកាយរបស់យើងអាហ្នឹងគេជាជំរើសល្អបំផុតដើម្បីឲ្យយើងដឹងគេថាដឹងក្នុងរយៈពេលដំបូងកុំឲ្យចាំដល់ចេញរោគសញ្ញាហើយអាហ្នឹងវាបានថាវា impact ទៅរាងកាយរបស់យើងហ្នឹងថាវាប៉ះពាល់ទៅសរីរាង្គរបស់យើងហ្នឹងហើយដល់ពេលដែលវាប៉ះពាល់ហើយហ្នឹងវានឹងចេញនៅរោគសញ្ញាធ្វើឲ្យកាលណាយើងខ្វះជាតិដែកហ្នឹងធ្វើទី1គឺថាធ្វើឲ្យយើងខ្វះឈាមដូច្នេះខ្វះជាតិដែកវាទៅជាមួយគ្នានឹងខ្វះឈាមជាតិដែកមានតួនាទីសម្រាប់បង្កើតនៅកោសិកាឈាមកាលណាយើងខ្វះជាតិដែកបានន័យថារាងកាយរបស់យើងអត់បានបង្កើតនៅកោសិកាឈាមគ្រប់គ្រាន់ហើយកោសិកាឈាមរបស់យើងហ្នឹងមានតួនាទីសម្រាប់ទៅចិញ្ចឹមរាងកាយរបស់យើងនាំនៅអុកស៊ីហ្សែនឬក៏នាំគ្រប់ប្រភេទអាស៊ីតអាមីនទាំងប្រមាណទៅចិញ្ចឹមកោសិកានៅលើសរីរាង្គកាយរបស់យើងហ្នឹងបាទហើយបើកាលណាយើងខ្វះធ្វើឲ្យយើងហ្នឹងទី1ដើម្បីឲ្យបងប្អូនងាយខ្ញុំសូមត្រួសត្រាសបន្តិចដើម្បីឲ្យដឹងថាអាការៈនៃការខ្វះជាតិដែកហ្នឹងធ្វើឲ្យយើងងាយនេះទី1គឺថាយើងមានអាការៈស្លេកស្លាំងទី1ទី2បើសិនជាយើងមើលផ្ទះនៅក្រោមផ្នែករបស់យើងហ្នឹងឃើញវាអត់មានពណ៌កាឈូកទេវាស្លេករីស្លេកបាទហើយទី3ធ្វើឲ្យយើងហ្នឹងងាយនឹងញ័រដើមទ្រូងពេលដែលយើងធ្វើចលនាឬក៏យើងដើរអីបន្តិចហ្នឹងយើងងាយឆាប់ហត់ធ្វើឲ្យយើងឆាប់ហត់ណាកាលណាយើងខ្វះគ្រាប់ឈាមក្រហមធ្វើឲ្យរាងកាយរបស់យើងហ្នឹងខ្វះអុកស៊ីហ្សែនអេនជីកម្លាំងរបស់យើងក៏អត់មានធម្មពលក្នុងខ្លួនដែរដូច្នេះកាលណាដែលយើងធ្វើចលនាបន្តិចធ្វើឲ្យបេះដូងរបស់យើងហ្នឹងញ័រយើងច្រើនតែប្រើថាញ័រទ្រូងញ័រដើមទ្រូងគឺដោយសារអីដោយសាររាងកាយរបស់យើងហ្នឹងខ្វះជាតិដែកខ្វះឈាមហ្នឹងធ្វើឲ្យឈាមហ្នឹងទៅស្រោចស្រពនៅលើសរីរាង្គយើងអត់បានគ្រប់បេះដូងត្រូវតែខំច្បាច់ដើម្បីបញ្ជូនឈាមទៅអញ្ចឹងគឺវាមានអាការៈញ័រញ័រដើមទ្រូងចង្កោទៅយើងធីងធុងស្វាំងភ្នែកធ្វើឲ្យរាងកាយរបស់យើងចុះទ្រុបទ្រោមហើយបើសិនធ្ងន់ធ្ងរទៀតអាចចង្កោឲ្យយើងដួលសន្លប់ក៏អាចថាបានដែរតែយើងខ្វះឈាមច្រើនពេកណាបាទអូខេបើយើងឧស្សាហ៍ញាក់ត្របកភ្នែកខាងក្រោមតើខ្វះតើខ្វះវីតាមីនដែរឬអីវីតាមីនអីដែរលោកពូអរគុណច្រើនញាក់ត្របកភ្នែកមានវាទេអីបើយើងឧស្សាហ៍ញាក់ត្របកភ្នែកខាងក្រោមតើខ្វះវីតាមីនអីដែរលោកពូអរគុណច្រើនការញាក់សបកភ្នែកហ្នឹងជាតាមប្រទេសនៅរាងកាយរបស់យើងវាមានគេហៅសាច់ដុំហ្នឹងណាសាច់ដុំបញ្ជាទៅដោយសរសៃប្រសាទធម្មជាតិ
ហើយជុំកាលទៅមិនថាតាំងគេតាំងខ្ញុំជុំកាលលេងញាក់ស្បោះផ្នែកឆ្វេងស្បោះផ្នែកស្ដាំនៅចាំមើលតែលៀបអត់ឃើញលៀបមករៀបតាមទៅដោយសាររាងកាយរបស់យើងហ្នឹងខ្វះនៅជុំកាលវាខ្វះនៅជីវជាតិថាមេញ៉េស្យូមធ្វើឲ្យសាច់ដុំរបស់យើងហ្នឹងវានេះដែរអាហ្នឹងក៏វាជាបញ្ហាហើយការញាក់ហ្នឹងក៏នេះដែរហើយជុំកាលទៅជាច្រើនគឺប៉ះពាល់ទៅជាមួយនឹងបញ្ហាសរសៃប្រសាទអ្នកខ្លះគឺញាក់ញាក់ជាប្រចាំញាក់ជានេះហ្នឹងគឺតកតងទៅនឹងសរសៃប្រសាទធម្មជាតិគាត់មានបញ្ហាអញ្ចឹងណាបាទប៉ុន្តែបើសិនម្ដងមកការញាក់ទេអាហ្នឹងជាធម្មតាទេវាធម្មតារាងកាយរបស់យើងគឺកន្លែងណាក៏វាញាក់ដែរបាទអូខេអរគុណបញ្ហាហ្នឹងហើយប្រើថ្នាំមេនិកស្យូមមេនិកស្យូមអូខេអរគុណច្រើនប៊ូលីនអេងអាហ្នឹងវាមានដូចលោកដុកទ័របញ្យល់អញ្ចឹងណាអូខេអរគុណច្រើនអូខេ Nicole Tang when take enough iron how long it last ការដែលប្រើ iron គ្រប់ហ្នឹងហ៎ការប្រើជាតិគ្រប់អាចធម្មតាអញ្ចេះការដែលយើងប្រើជាតិដែករាងកាយរបស់យើងត្រូវការជាតិដែកជាប្រចាំជារៀងរាល់ថ្ងៃមានកម្រិតរបស់វាក្នុងមួយថ្ងៃត្រូវការប្រហែល115មីលីក្រាមក្នុងមួយថ្ងៃអញ្ចឹងណាហើយជាតិដែកយើងមិនអាចប្រើយើងមិនអាចនិយាយថាអាចប្រើរយៈបានរយៈពេលប្រមាណទេព្រោះថាក្នុងខ្លួនរបស់យើងហ្នឹងយកជាតិដែកមកហ្នឹងមិនមែនសម្រាប់តែបង្កើតគ្រាប់ឈាមទេជាតិដែកហ្នឹងក៏ទៅជួយសម្រួលនៅប្រព័ន្ធអង្គមូលរបស់យើងនៅក្នុងរាងកាយរបស់យើងហ្នឹងដែរប្រើប្រាស់ច្រើនណាដូច្នេះជាតិដែកដែលមានតួនាទីដែលសំខាន់ដែលយើងគ្រប់ចាប់អារម្មណ៍ច្រើនជាងគេគឺវាមកបង្កើតនៅក្របឈាមដើម្បីទ្រទ្រង់សរីរាង្គកាយរបស់យើងហើយធម្មតាក្របឈាមក្រហមដែលគេអូអេម៉ូក្លូប៊ីនហ្នឹងវាធម្មតាកាលណាដែលខួរឆ្អឹងយើងបង្កើតឡើងមកក្របឈាមហ្នឹងវាមានអាយុកាលវា120ថ្ងៃក្របឈាមក្រហមរបស់យើងដែលកំពុងធ្វើចលនានៅរាង្គកាយរបស់យើងហ្នឹងវាមានអាយុកាល120ថ្ងៃអាហ្នឹងកោសិកាឈាមហ្នឹងនឹងស្លាប់ទៅហើយស្លាប់ទៅនឹងកកើតនៅចំនួនឈាមផ្សេងទៀតដើម្បីមកចំនួនអញ្ចឹងណាបាទហើយនិយាយថាចំនួនហ្នឹងរយៈពេលប្រមាណដល់នេះហ្នឹងគឺថាមិនអាចឆ្លើយបានទេបាទអរគុណទៅតាមអរគុណច្រើនអរគុណច្រើនអូខេហែមឈុងសានសួស្ដីបាទហើយអេមីលីឡែន Thank you លោកពូ and doctor that...ចាស់ my question អូខេអរគុណច្រើនល្អណាស់យើងសំណួរបាទបាទអចាន់ពិសិដ្ឋសូមឈ្មោះឆ្នាំសម្រាប់ពេលលើសជាតិដែកអសូមឈ្មោះឆ្នាំសម្រាប់ញ៉ាំពេលលើសជាតិដែកអចាំពេលចប់ឲ្យលោកដុកទ័រដាក់សរសេរនៅក្នុង comment នឹងចោះព្រោះអីខ្ញុំសរសេរអត់បានទេពេល live គេអត់ឲ្យសរសេរហើយចាំបងប្អូនថាសរសេរផងណាបញ្ហាលឹះចិត្តដៃហ្នឹងអាថ្នាំលឹះចិត្តដៃហ្នឹងយើងមិនអាចយើងយកតែឈ្មោះថ្នាំហើយយើងទៅទិញតាមអ្វីដែលយើងចង់ទិញឬដូចតាមចិត្តអំពើចិត្តរបស់យើងទេអានេះខ្ញុំគ្រាន់តែជម្រាបប្រាប់បងប្អូនប៉ុន្តែចំពោះអានៅបើថានៅស្រុកខ្មែរប្រហែលជាអាចនេះប៉ុន្តែខ្ញុំក៏លើកទឹកចិត្តមុននឹងប្រើថ្នាំដើម្បីបញ្ចុះចិត្តដៃអីហ្នឹងក៏គួរតែទៅជួបវិជ្ជាបណ្ឌិតត្រឹមត្រូវយើងមិនអាចទៅទិញថ្នាំហ្នឹងហើយយកមកប្រើជាពិសេសទៀតក្នុងអាការៈសរីរាង្គរបស់យើងហ្នឹងយើងមិនតន់ដឹងថាតើយើងលើសកម្រិតចិត្តដៃហ្នឹងប៉ុណ្ណាហើយគួរប្រើប្រភេទថ្នាំណាទៀតគួរថ្នាំនីមួយៗវាទៅតាម apply ទៅលើចំនួនចិត្តដៃរបស់យើងហ្នឹងទៀតនោះដូច្នេះយើងមិនអាច
យកតែឈ្មោះថ្នាំហើយទិញយកមកប្រើដល់ខ្លួនឯងខ្ញុំថាឲ្យថ្នាំបញ្ចុះជាតិដែកសូម្បីតែថ្នាំជាតិដែកហ្នឹងយើងមុននឹងយើងប្រើសម្រាប់ខ្លួនយើងហ្នឹងក៏ត្រូវការឆ្លងកាត់វិជ្ជាបណ្ឌិតនេះបើតាមនិយាយតាមក្បួនច្បាប់វិទ្យាសាស្ត្រខ្ញុំនិយាយតាមក្បួនច្បាប់វិទ្យាសាស្ត្រត្រូវការទៅជួបវិជ្ជាបណ្ឌិតដើម្បីធ្វើការពិនិត្យតើឈាមរបស់យើងនឹងយើងខ្វះជាតិដែកនឹងដល់កម្រិតប៉ុណ្ណាយើងគួរតែប្រើប៉ុណ្ណាក្នុងមួយថ្ងៃដើម្បីឲ្យបំពេញល្មមសម្រាប់សម្រួលការរបស់យើងណាដូច្នេះសូម្បីតែជាតិដែកគឺយើងប្រើនឹងក៏ត្រូវការឆ្លងកាត់វិជ្ជាបណ្ឌិតដែរអ្វីដែលយើងចង់ប្រើថ្នាំដើម្បីបញ្ចុះជាតិដែកអានេះជារឿងមួយគេហៅថាការងាររបស់វិជ្ជាបណ្ឌិតបើសិនជាយល់ល្អយោបល់របស់ខ្ញុំគួរតែទៅជួបវិជ្ជាបណ្ឌិតណាដែលយើងមានចំណងចំណូលចិត្តមានជំនឿអាចទុកចិត្តបានទៅពិភាក្សាជាមួយគាត់ហើយសហការជាមួយគាត់ដើម្បីសុំឲ្យគាត់ពិនិត្យឈាមដើម្បីមើលជាតិដែករបស់យើងប៉ុណ្ណាហើយយើងគួរថ្នាំប្រើប្រភេទថ្នាំណាអានឹងជាជំរើសមួយដ៏ល្អបាទសូមអរគុណណារវាងខ្វះជាតិដែកនិងលើសជាតិដែកតើមួយណាគ្រោះថ្នាក់ជាងគេបាទអូខេអឺមែនតើទៅបើសិនជាខ្វះជាតិដែកយើងអាចបំពេញជាតិដែកឲ្យគ្រប់គឺអឺ end of story ណាអឺបាទចំយើងខ្វះជាតិដែកយើងបំពន់យើងបំពេញជាតិដែកបានគ្រប់គ្រាន់រាងកាយរបស់យើងបង្កើតឈាមគ្រប់គ្រាន់គឺថា end of story គឺយើងរស់នៅដោយសុខដុមរមនាប៉ុន្តែអ្នកដែលលើសជាតិដែកជារឿងមួយដែលយើងត្រូវតែជាប្រចាំព្រោះថារាងកាយរបស់យើងដូចខ្ញុំនិយាយខាងលើអញ្ចឹងទីមួយដោយសារបើសិននិយាយដោយសារពូជអម្បូររបស់យើងធ្វើឲ្យរាងកាយរបស់យើងងាយនឹងស្រូបយកជាតិដែកហ្នឹងដូច្នេះយើងត្រូវការប្រុងប្រយ័ត្នជាប្រចាំថ្មីបើសិនយើងបានព្យាបាលរួចហើយជាតិដែកមកធម្មតាហើយមិនពិតប៉ុន្តែយើងត្រូវតែ control ទៅ control 3ខែឬក៏6ខែទៅតាមដែលការណែនាំរបស់វិជ្ជាបណ្ឌិតជារហូតហើយជាពិសេសការញ៉ាំចំណីអាហារហ្នឹងគឺត្រូវតែប្រយ័ត្នជាប្រចាំដរាបរៀងទៅជៀសវាងនៃការប្រើវីតាមីន C ដែលជាប្រភេទវីតាមីនបំពន់ជាប្រចាំគឺអត់បានទេណាអ្នកដែលលើសដូច្នេះចម្លើយឲ្យខ្លីអ្នកដែលលើសជាតិដែកគឺមានគ្រោះថ្នាក់ជាងអ្នកដែលខ្វះជាតិដែកប៉ុន្តែគោមិនតន់ច្បាស់ថាអ្នកដែលខ្វះជាតិដែកហ្នឹងបើសិនជាព្យាបាលតន់ពេលវេលាគឺ end of story បញ្ចប់នៃការដែលប៉ះពាល់ទៅគ្រឿងដែលសំខាន់សំខាន់ទាំងប្រមាណដែលយើងបានពន្យល់ខាងលើប៉ុន្តែចំពោះអ្នកដែលលើសជាតិដែកបើសិនជាមិនបានព្យាបាលនេះទេធ្វើឲ្យគ្រោះថ្នាក់ខ្លាំងណាស់ទៅដល់ថ្លើមលំពែងកលៀនបេះដូងគ្រោះថ្នាក់ខ្លាំងហើយអាចឈានទៅដល់បាត់បង់ជីវិតគ្រាំងបេះដូងបាទអរគុណ125ខាងលើនិង80ខាងក្រោមត្រូវអត់សុភាពឈាមបាទបាទត្រឹមត្រូវហើយបាទបានអីរង្វាន់ឲ្យគាត់ហ្នឹងបាទបាទអូខេបានត្រឹមត្រូវ125និង80បាទអញ្ចឹងគ្រាន់តែចង់បញ្ជាក់គាត់កាលដែលគាត់និយាយហ្នឹងដោយសារយើងប្រាប់គាត់ហ្នឹងគឺថាក្នុងកំឡុងហ្នឹងគឺថាត្រឹមត្រូវរបស់គាត់ហើយប៉ុន្តែអ្វីដែលដើម្បីជៀសវាងនឹងការភ័ន្តច្រឡំណាអ្នកខ្លះស្រាប់គាត់វាស់ទៅឃើញ130លើ80គាត់ថាអូប្រហែលជាគាត់លើសឈាមដូច្នេះដើម្បីឲ្យបងប្អូនច្បាស់ពីបញ្ហាហ្នឹងគឺថាយើងត្រូវលេខខាងលើគេឲ្យពី110រហូតទៅដល់140ដូច្នេះក្នុងរវាងពី110ទៅ140ហ្នឹងលេខខាងលើបាទចំពោះលេខខាងក្រោមឲ្យតែក្រោម90គឺល្អហើយបាទដូច្នេះមិនមែនលើសឈាមណាឲ្យតែលេខខាងក្រោមក្រោម90ហើយលេខខាងលើពី110ទៅដល់140ក្នុងកំឡុងហ្នឹងគឺថាបងប្អូនសម្ពាធឈាមបានល្អហើយធម្មតាហើយមិនប្រមណាបាទ
ប៉ុន្តែអ្វីដែលគាត់ឆ្លើយហ្នឹងគឺ125លើ80ហ្នឹងគឺថាគឺល្អហើយត្រឹមត្រូវហើយបាទដូច្នេះដូច្នេះចាប់ផ្ដើមពី60ដល់80អឺ60ដល់80លេខខាងក្រោមបងហ៎បាទខាងក្រោមបាទហ្នឹងហើយនិយាយរួមទៅគឺក្រោម90ក្រោម90បាទអាលេខខាងក្រោមកាន់តែចុះទៀតគឺកាន់តែល្អបានន័យថាអឺបេះដូងរបស់គាត់ល្អតសៃគឺប្រព័ន្ធតសៃឈាមរបស់គាត់ហ្នឹងអឺចលនាឈាមរបស់គាត់គឺល្អលេខខាងក្រោមកាន់តែតូចកាន់តែល្អប៉ុន្តែគុំច្រឡំជាមួយម៉ាស៊ីនវាស់ឈាមថ្មីហ្នឹងអាលេខខាងក្រោមគេបំផុតហ្នឹងគឺចង្វាក់បេះដូងទេណាជីបចរទេបាទគុំច្រឡំណាបាទនៅលើតាប់ឡូហ្នឹងអាលេខខាងលើអាលេខកដាលជាមួយអាលេខខាងក្រោមអាលេខក្រោមគេផុតគឺជីបចរគេមានរូបបេះដូងមួយនៅចិត្តហ្នឹងបានន័យថាហ្នឹងជាលេខរបស់ជីបចរទេណាបាទលេខរបស់ចង្វាក់បេះដូងយើងបាទអរគុណអរគុណច្រើនធម្មតាខ្ញុំបើខ្ញុំវិញ100អឺពី65ទៅ110 120អស់ហើយបាទល្អគឺល្អបាទនេះអញ្ចឹងបានន័យថាចលនាឈាមរបស់បងគឺល្អកំលៀតណាបងត្រូវចាំថាកំលៀតខាងក្រោមជាមួយខាងលើកាន់តែឃ្លាតឆ្ងាយកាន់តែវិគ្នាកាន់តែឆ្ងាយកាន់តែល្អយេបាទបាទភាគច្រើនខ្ញុំ60 65អស់ហើយខាងក្រោមណាប៉ុន្តែខាងលើ110 120 110 120អត់មានតើណាទៀតទេបាទអូខេអរគុណច្រើនអរគុណច្រើនបងអឺសៅមុងលីក៏បានសៅមុងលីហើយបាទសៅមុងលីបាទបាទសូមសរសើរបាទត្រូវបាទសូមសរសើរហើយទេសនាវងblood normal pressure between 120 80យ៉ាត្រូវបាទបាទត្រឹមត្រូវបាទ120 80អូខេសូមអរគុណអរគុណមែនច្រើនបានដាក់ comment គ្រប់គ្នាបាទអូខេច័ន្ទច័ន្ទពិសិដ្ឋសួស្តីបាទមុនលីអេងសម្ពាធឈាមធម្មតា10 90 19ខ្ញុំអត់យល់ទេអាខាងហ្នឹង19យ៉ាងម៉េចអត់ដឹងទេគាត់ស្អី10ហើយត្រេ9ខ្ញុំអត់យល់ដែរ10បានតែ10លើ9ណាគាត់10លើ9ប្រហែលជាមិនអាចទេមិនអាចឈាមមិនអាច10លើ9ខាងថាឈាមខាងលើ10ខាងក្រោម9អាហ្នឹងគឺថាចូលទៅសង្គ្រោះបន្តបានន័យថាបេះដូងដែរធ្វើចលនាណាវាផ្លែតណាចង់កាំងណាចង់កាំងបេះដូងប៉ុណ្ណឹងមែនទេប្រហែលជាគាត់ច្រឡំទេតាមមើលគាត់ចង់មានន័យអីផ្សេងទេប៉ុន្តែគម្លាតពីលេខខាងលើជាមួយលេខខាងក្រោមហ្នឹងគឺត្រូវឲ្យឃ្លាតគ្នាអញ្ចឹងបានកាលណាដែលលេខខាងក្រោមទៅដល់90ណាអាហ្នឹងគឺជាសញ្ញាមួយនៃការលើសសម្ពាធឈាមណាបាទសំខាន់បំផុតបងប្អូនគួរចាប់អារម្មណ៍អាលេខខាងក្រោមហ្នឹងកុំឲ្យទៅដល់លើសពី90ត្រឹម90 90ហ្នឹងគេហៅថា pre high pressure ហ្នឹងអាហ្នឹងរៀបចំនឹងលើសឈាមណាប៉ុន្តែពី90ឡើងទៅអាហ្នឹងលើសហើយបាទហើយចាន់ពិសេសគឺថា10.8ខ្ញុំប្រហែលជាគាត់នៅខាងស្រុកខ្មែរគិតខុសគ្នាមិនដឹងប៉ុន្តែសូមបញ្ជាក់ចេះបងប្អូនដែលដាក់កម្រិត10បាទ10លើ3.8ហើយនឹង10.9ហ្នឹងសូមយកប្រៀបធៀបជាមួយនឹងវាសនាវងធម្មតា pressure ហ្នឹងគឺ120 80អាហ្នឹងមិនត្រូវឬក៏120ក្រោម5ខាងលើឬខាងក្រោម80អាហ្នឹងពេលនេះមិនត្រូវបាទចេះចេះខ្ញុំសូមបញ្ជាក់បន្ថែមបន្តិចទៀតក្នុងករណីលើកលែងគេហៅនៅណាដែលគេហៅថា low blood pressure ហ្នឹងអ្នកដែលគេហៅថាសម្ពាធឈាមទាបអ្នកខ្លះខាងលេខខាងលើរបស់គ្នាហ្នឹងត្រឹម90លេខខាងក្រោមត្រឹម60អាហ្នឹងឲ្យការរស់នៅក៏ធម្មតារបស់គេអាហ្នឹងគឺជាធម្មតាធម្មជាតិរបស់គេទេណាអាហ្នឹងក៏ជាធម្មតាដែរ
អានោះក៏សម្ពាធឈាមធម្មតាប៉ុន្តែគេចាត់ទុកថាជាអ្នកដែលមានសម្ពាធឈាមទាបបាទប៉ុន្តែការរស់នៅបើសិនជាអត់មានរោគសញ្ញាស្អីទេអានោះក៏ចាត់ទុកថាជាអ្នកដែលមានសម្ពាធឈាមធម្មតាប៉ុន្តែបើសិនជាយើងកំពុងតែ120 110ស្រាប់តែធ្លាក់ចុះមកត្រឹមលេខ90ហើយខាងក្រោមនៅត្រឹម60បានន័យថាសម្ពាធឈាមយើងត្រូវធ្លាក់ចុះអានឹងគួរវាអាចមកពីមូលហេតុអីផ្សេងដោយសារយើងបាត់ជាតិស្ករឬក៏អីហ្នឹងណាប៉ុន្តែបើសិនជាត្រឹម90នៅលើ60ហើយគាត់រស់នៅធម្មតាអានឹងជារឿងធម្មតារបស់គាត់គួរគ្មានស្អីដែលគួរឲ្យព្រួយបារម្ភដែរបាទអានឹងសូមបញ្ជាក់អញ្ចឹងបាទអូខេរតនាច័ន្ទ11លើ100ត្រូវអត់លោកគ្រូពេទ្យអត់ត្រូវទេត្រូវទេរដ្ឋាភិបាលបាទ11មិនអាច11លើ100ទេបើ11លេខកាលណាវាមានករណីហ្នឹង11លើ100ប៉ុន្តែកាលណា11លើ100ហ្នឹង11លើ100បានន័យគាត់ចង់និយាយថា10ប៉ុណ្ណាដូច្នេះ11លើ10ហ្នឹងបានន័យថាបងប្អូនតែចាំថាកម្រិតលើខាងក្រោមត្រូវតែឃ្លាតពីគ្នា3លេខកាលណាឃ្លាត2លេខអាហ្នឹងជាបញ្ហាមួយបានន័យថាបេះដូងរបស់យើងកំពុងតែរៀបនឹងកៀងហើយរៀបនឹងនេះកាលណាដល់ពេលផ្លែតជាប់គ្នាគឺថាបើអត់ន័យថាបេះដូងយើងកៀងគឺជីបចរសម្ពាធឈាមយើងឡើងមានណាអានឹងដូច្នេះអានឹងជារឿងមួយបើសិននៅក្នុងមន្ទីរពេទ្យកន្លែងសង្គ្រោះមិនតាន់បើសិនយើងពិនិត្យឃើញថាសម្ពាធឈាមរបស់មនុស្សហ្នឹងលេខខាងលើជាមួយលេខខាងក្រោមហ្នឹងវាជិតគ្នាហើយគេថាសម្ពាធឈាមត្បៀតហ្នឹងអានឹងគឺថាត្រូវតែបញ្ជូនចូលទៅកន្លែង emergency ហើយគឺដើម្បីសួរវាតង់សៀងហ្នឹងឡើងបាទដូច្នេះដុកទ័រអូនគាត់ថាអត់ត្រូវទេរតនច័ន្ទបាទអូខេដេតដេតកល្យានរាត្រីសួស្តីជម្រាបសួរលោកទាំងពីររាត្រីដែលទន្ទឹងរង់ចាំបានមកដល់ហើយបាទអរគុណជារីករាយណាស់ខ្ញុំសូមលោកសួរលោកវិជ្ជាមនិតថាតើខ្ញុំអាចលេបវីតាមីន3មុខចូលគ្នាក្នុងពេលតែមួយបានទេ1 calcium បូកនឹងវីតាមីន D 2 glucosamine 3 magnesium សូមអរគុណជម្រាបលាហីតើបាត់ហើយអរេអរេគាត់នៅចាំនឹងគាត់នៅចាំមើលនឹងគាត់ជម្រាបលាពីការសួរយើងហ្នឹងបាទគាត់មិនទៅណាទេអូខេសូមឆ្លើយនៅសំណួរហ្នឹងតាមពិតទៅកាល់ស្យូមជាមួយវីតាមីន D ហ្នឹងគឺល្អបំផុតគឺយើងញ៉ាំជាមួយគ្នាហ្នឹងគឺល្អហើយមែកញ៉ាំស្យូមជាមួយក្លុយកូតាមីនអីហ្នឹងគឺថាអត់មានបញ្ហាទេណាហើយដូច្នេះអត់បញ្ហាទេកាលណាយើងលេបប្រើជាមួយគ្នាយើងត្រូវចាំថាអញ្ចេះយើងញ៉ាំវីតាមីន D ហ្នឹងគឺគោលបំណងគឺវីតាមីន D ហ្នឹងគឺដើម្បីជួយបង្កើតនៅឆ្អឹងធ្វើឲ្យឆ្អឹងយើងរឹងហើយឆ្អឹងយើងហ្នឹងកកើតបានវាត្រូវការកាល់ស្យូមក្នុងរាងកាយរបស់យើងកាលណាដែលយើងញ៉ាំចំណីអាហារចូលទៅគឺថាវាមានហើយកាល់ស្យូមនៅក្នុងរាងកាយរបស់យើងហ្នឹងប៉ុន្តែតួនាទីសំខាន់របស់វីតាមីន D គឺមានតួនាទីសម្រាប់ចាប់យកកាល់ស្យូមយកទៅកន្លែងខួរឆ្អឹងដើម្បីបង្កើតនៅឆ្អឹងដើម្បីបង្កើតចេញជាឆ្អឹងណាបើសិនជាអត់មានវីតាមីន D គ្រប់គ្រាន់ធ្វើឲ្យរាងកាយរបស់យើងហ្នឹងញ៉ាំចំណីអាហារចូលទៅមានកាល់ស្យូមកាល់ស្យូមបានត្រឹមតែចេញមកតាមផ្លូវរំលាយអាហារចេញមកក្រៅវិញគឺថាអត់មានប្រើប្រាស់បានទេដូច្នេះការដែលប្រើវីតាមីន D ជាមួយកាល់ស្យូមជាមួយគ្នាហ្នឹងគឺជាជម្រើសមួយដ៏ល្អបើតាមមើលប្រហែលជាមានអសុទ្ធការីឬក៏វិជ្ជបណ្ឌិតណែនាំឲ្យគាត់ប្រើអញ្ចឹងតាមមើលគឺល្អហើយគឺថាជាពិសេសនៅក្នុងទឹកដោះគោឆៅអីចឹង
វាមានកាល់ស្យូមជាមួយវីតាមីន D ជាមួយនេះនៅក្នុងហ្នឹងណាពេលដែលយើងទទួលទានទៅគឺថាវាជួយនាំកាល់ស្យូមវីតាមីន D វាចាប់ដៃគ្នាជាមួយនឹងកាល់ស្យូមបញ្ជូនទៅកន្លែងឆ្អឹងដើម្បីឲ្យឆ្អឹងយើងហ្នឹងរីកលូតលាស់បាទអូខេល្អអូខេអូខេដេតកូលីយ៉ានល្អហើយបាទធ្វើត្រូវបាទអូខេអេមីលីឡែមហេឡូលោកពូអែនលោកអែនហេឡូដុកទ័រ12590តើល្អឬក្រក់បាទនៅលេខប៉ុណ្ណឹងគឺថាល្អប៉ុន្តែគេហៅថា pre high pressure ហើយយើងនឹងរៀបចំคลายទៅជាអ្នកមានបញ្ហាលើឈាមហើយបើសិនជាយើងរក្សានៅអាលេខខាងក្រោមនៅតែលើនៅតែ90ឬក៏លើ90ហ្នឹងបានន័យថារៀបចំនឹងនេះណាទ្រឹស្ដីវិទ្យាសាស្ត្រអ្នកដែលមានសម្ពាធឈាមខាងក្រោមហ្នឹងអាលេខខាងក្រោមហ្នឹងពី90ឡើងទៅគឺថារៀបចំឈានចូលទៅក្នុងការលើឈាមហើយវិធីដែលល្អបំផុតគឺថាក្នុងដំណាក់កាលហ្នឹងជាដំណាក់កាលមួយយើងអាចមានជម្រើស2ទី1យើងអាចទៅពិភាក្សាជាមួយវេជ្ជបណ្ឌិតដើម្បីពិគ្រោះជាមួយវេជ្ជបណ្ឌិតដើម្បីឲ្យដឹងថាតើឈាមរបស់យើងហ្នឹងគួរតែប្រើថ្នាំបញ្ចុះឈាមឬក៏អត់វេជ្ជបណ្ឌិតនឹងឲ្យយោបល់ប៉ុន្តែតាមបើតាមយោបល់ខ្ញុំវាមិនទាន់ជាបញ្ហាទេប៉ុណ្ណឹងយើងអាចតមនៅឱកាសញ៉ាំប្រៃហ្នឹងគឺថាយើងត្រូវបន្ថយជាតិប្រៃទី2យើងត្រូវហាត់ប្រាណឲ្យបានហឹកហាក់ហាត់ប្រាណជាសកម្មហាត់ប្រាណឲ្យមិនមែនហាត់ប្រាណលេងលេងហាត់ប្រាណមែនតែនដើម្បីធ្វើឲ្យចលនាឈាមរបស់យើងហើយជាមួយនឹងខ្លាញ់ជាមួយយើងតមជាតិអំបិលហ្នឹងទៅលេខខាងក្រោមវានឹងថយចុះមក8 7ខាងក្រោមហ្នឹងណា70ឬក៏80អីហ្នឹងគឺថាយើងគឺប្រភេទឈាមធម្មតាវិញហើយដូច្នេះក្នុងដំណាក់កាលនេះបើអានេះគាត់គ្រាន់តែទាយទេមែនទេមិនមែនជាឈាមពិតរបស់គាត់ទេមែនទេប៉ុន្តែបើសិនជាបងប្អូនណាមានក្នុងកម្រិតប៉ុណ្ណឹងគោមិនមែនជារឿងមួយគួរប្រកាសអសន្នដែរប៉ុន្តែគួរយើងគួរតែចាប់ដើមពិនិត្យឡើងវិញពីសុខភាពរបស់យើងយកល្អបំផុតគួរតែទៅជួបវេជ្ជបណ្ឌិតហើយប៉ុន្តែសូមបញ្ជាក់ម្ដងទៀតចំពោះសម្ពាធឈាមហ្នឹងហើយកាលណាយើងចង់ដឹងថាតើយើងលើសឈាមឬក៏មិនលើសឈាមយើងត្រូវការទៀមទាវាស់ឲ្យបាន3ដងយ៉ាងតិចបានយើងអាចសន្និដ្ឋានថាតើយើងលើសឈាមឬក៏មិនលើសឈាមវាស់3ដងក្នុងរយៈពេលខុសគ្នាហើយក្នុងពេលដែលយើងរាងកាយយើងកំពុងតែរីឡាក់កំពុងតែសម្រាកមិនមែនយើងទៅមកវាហត់ហើយយើងវាស់អានឹងអត់ត្រូវសម្ពាធឈាមនៅណាដូចណានឹងឡើងខ្ពស់ហើយឬក៏ពេលដែលយើងទៅជួបវេជ្ជបណ្ឌិតធម្មតាយើងឈាមយើងធម្មតាប៉ុន្តែទៅជួបវេជ្ជបណ្ឌិតឈាមយើងនឹងឡើងខ្ពស់ហើយអាហ្នឹងគេហៅថាសម្ពាធឈាមខ្ពស់ដោយជួបវេជ្ជបណ្ឌិតអាហ្នឹងវេជ្ជបណ្ឌិតគូពេលដែលយើងទៅជួបគាត់វាស់ទៅឃើញខ្ពស់អញ្ចឹងក៏គាត់មិនទាន់សន្និដ្ឋានថាយើងលើឈាមដែរគាត់ដឹងថាពេលដែលគាត់មកជួបយើងហ្នឹងគឺដោយសារអារម្មណ៍របស់គាត់តាក់ទងទៅអារម្មណ៍សម្ពាធឈាមគាត់នេះដូច្នេះវិធីដែលល្អបំផុតគឺថាត្រូវវាស់នៅផ្ទះខ្លួនឯង3ដងយ៉ាងតិចពេលវេលាខុសគ្នាក្នុងពេលដែលយើងសម្រាករាងកាយយើងសម្រាកហ៊ុនថាលីសូមសួរសូមឆ្លើយនឹងសំណួរសម្ពាធឈាមដែលធម្មតាខាងលើកុំឲ្យលើស130ខាងក្រោមកុំឲ្យលើស10 11ស្អីគេ11អត់ត្រូវហើយ11វាមាន9 11 90ហ្នឹង110 130 110ហ្នឹងណាយល់ទេហ្នឹងហើយហ្នឹងពី100ពី110ទៅ130យេអាហ្នឹងអាលេខខាងលើបាទលេខខាងលើ111ហ្នឹងហើយអាចទៅដល់140គេឲ្យទៅដល់140ហ្នឹងពី110ទៅ140ក្នុងកំឡុងហ្នឹងណា
ដូច្នេះបើសិនជាឧទាហរណ៍ថាសម្ពាធឈាមខ្ញុំឧទាហរណ៍ថាខ្ញុំ100ខាងលើ140ប៉ុន្តែលេខខាងក្រោមខ្ញុំត្រឹម80ឬក៏85ខ្ញុំក៏អត់មានបញ្ហាលើសឈាមដែរបានន័យថាសម្ពាធឈាមរបស់ខ្ញុំនៅក្នុងលក្ខណៈធម្មតាទេណាប៉ុន្តែកុំឲ្យលើសពី140បាទបើនិយាយចំទៅគិតពីក្រោម65មក80និយាយរំក្រោម90បើយើងនិយាយអត់ស្រួលហ្នឹងក្រោម90ជាក្រោមខាងលេខខាងក្រោមក្រោម90លេខខាងលើពី110ទៅ140ក្នុងកំឡុងទៅបាទគឺល្អហើយបាទល្អអូខេអរគុណច្រើនមិនបាច់ងល់ទេរាល់សំណួរនឹងចម្លើយអរគុណសុនតាលីបាទល្អយល់ដឹងច្រើនណាគាត់គាត់តាមដានហ្នឹងបាទបាទអរគុណទុកជាមុនជូនពរសូមឲ្យនឹងសំណាងល្អនៅរាត្រីនេះបាទអរគុណបងឬក៏ប្អូនខ្ញុំមិនដឹងទេគិនទៀងសច្ចាជាងខ្ញុំសូមទោសណាអមលីឡែមមាន90ខាងលើហើយខាងក្រោម120អូគាត់និយាយបច្ចុប្បន្នគាត់និយាយថាធម្មតាអាខាងលើវាត្រូវលេខច្រើនអាខាងក្រោមវាត្រូវលេខតិចយល់ទេបើ90ហើយគឺបញ្ហានៅលើឈាមនៅយឺចំប៉ុន្តែយើងត្រូវវាស់ឲ្យបានច្បាស់លាស់រវាង3ដងឬមនុស្សដែលយើងរីឡេកស្រួលបួលចាំវាស់បើហត់កុំវាស់ហ្នឹងហើយអរគុណច្រើនដេតកលយ៉ាងពាក្យអឺស្លោកថ្មីក្នុងលោកនេះលើសជាតិដែកនិងខ្វះជាតិដែកយើងមិនអាចរស់បានទេពិតជាមានន័យណាស់បាទបានការយល់ដឹងថ្មីមួយទៀតហើយសូមអរគុណលោកវិជ្ជាបណ្ឌិតបាទអញ្ចឹងយើងគួរតែផ្លាស់ប្ដូរពីថាពេលដែលយើងមានបញ្ហាសង្សារបកដៃចិត្តឬក៏អីចឹងណាយើងកុំបាច់ទៅប្រើថាលើលោកនេះបើសិនជាអត់បងទេខ្ញុំរស់មិនបានទេកុំខ្វល់ឲ្យទៅចុះយើងនៅតែរស់ធម្មតាយើងរស់ជាមួយចិត្តដៃឲ្យគ្រប់គ្រាន់សមល្មមយើងរស់បានល្អហើយហើយយើងអរគុណដែរដែលឲ្យយើងដឹងថាអ្នកឯងក្បត់ខ្ញុំនៅពេលនេះហើយខ្ញុំមានឱកាសដើម្បីស្គាល់អ្នកដទៃទៀតបាទលេងទៀតអូខេរៀបបាក់ខ្ញុំគុត Good morning អូគាត់នៅ UN គាត់ Good morning យើងនៅយុគត្រៀតហើយបងស្រីសូមសួរលោកទាំងពីរចចម្លើយខ្ញុំ120ទៅ130 80ទៅ85អរគុណត្រូវហើយបាទល្អអូខេ120ទៅ130ហើយ80ទៅ85ត្រូវហើយតាមត្រូវល្អបាទអូខេអរគុណបាទអរគុណដែលបានយកដល់ខ្ញុំបានពិនិត្យជាតិដែកហ្វឺតហ្វូរីលីនមានចំនួន700ហើយណកម៉ាល់មានចំនួន400តើលើសច្រើនឬលោកគ្រូត្រូវបាទអាហ្នឹងគឺលើសហើយលើសយើងគួរតែពិភាក្សាជាមួយវិជ្ជាបណ្ឌិតដើម្បីសួរគាត់តើយើងគួរតែប្រើថ្នាំឬក៏យើងតមនៅចំណីអាហារទៅណាបាទអា700ហ្នឹងមិនដឹងជាគាត់ប្រើខ្នាតហ្នឹងថាជានៅគុណស្រុកណាដែរអត់ដឹងទេបាទស្រុកខ្មែរបាទបើសិនជាតាមរូបមន្តដែលខ្ញុំនេះហ្នឹងគេអានេះគេគិតតាមនេះហ្នឹងគេហៅមីក្រូម៉លក្នុង1លីត្រណាអាហ្នឹងវាលេខវានេះហើយបើអានេះមីក្រូក្រាមក្នុងលីត្រហ្នឹងគឺថាធម្មតាពី70ទៅ175ប៉ុន្តែវាមានវិធីគិតរបស់គេជុំកាលទៅគេគិតគេហៅតាមមីក្រូក្រាមឬក៏មីន
អីអានឹងវាអាចខុសគ្នាតាមនឹងដែរណាប៉ុន្តែអ្វីដែលខ្ញុំដឹងនៅអ្វីដែលខ្ញុំធ្លាប់នេះហ្នឹងគឺខ្ញុំគិតជាមីក្រូក្រាមមីក្រូក្រាមហ្នឹងគឺបើមនុស្សប្រុសធម្មតាគឺ70ទៅ175មីក្រូក្រាមនៅក្នុងDL ក្នុងរង្វាស់នៃអ្នក lab របស់គេណាគេធ្វើយ៉ាងណាបាទប៉ុន្តែបាទសុំទោសបាទចាំបងពិសិដ្ឋឯងដាក់ក្នុង comment នឹង SK ថាចំនួនដែលត្រឹមត្រូវជាតិដាច់លើសឬជាតិដាច់បាទរបស់ហ្នឹងដាក់នៅក្រោមហ្នឹងឲ្យគាត់មើលបាទហ្នឹងហើយហ្នឹងហើយអូខេអរគុណចាំខ្ញុំដាក់តាមក្រោយចូលអញ្ចឹងបានគាត់យល់បើយើងក្រិននិយាយក៏បានចាប់អារម្មណ៍ដែរឆ្នាំហ្នឹងហើយអូខេអរគុណច្រើនបាទសុដាភួងជាតិដាច់សម្បូរនៅក្នុងបន្លែអ្វីខ្លះបាទអរគុណអជាតិដាច់អរភាគច្រើនគឺនៅក្នុងបន្លែដែលមានពណ៌ខៀវឬក៏នៅក្នុងសណ្តែកគ្រប់ប្រភេទសណ្តែកហើយជាមួយជាពិសេសបើស្រុកយើងគេហៅថាតកួនហ្នឹងគឺសបូរមែនតើហ្មងសបូរជាតិដែកណាតកួនណាតកួនឬក៏និយាយទៅគឺថាបន្លែណាដែលវាមានពណ៌ខៀវហើយដុតពណ៌ខៀវដុតណាខៀវខៀវចាស់គឺសបូរទៅដោយជាតិដែកច្រើនហ្នឹងហើយអាហ្នឹងចំពោះបន្លែហើយអឺដូចជា spinach ក៏សបូរជាតិដែកដែរប៉ុន្តែមិនដឹងជាស្រុកយើងមានអត់ទេណាអឺហៅ spinach ហ្នឹងមិនដឹងជាខ្មែរយើងហៅស្អីដែរខ្ញុំអត់ដឹងដែរណា spinach អត់មានទេស្រុកខ្មែរបាទហ្នឹងហើយអឺឬក៏នៅក្នុងអឺគ្រប់គ្រាប់គេហៅណាត់ឲ្យតែគ្រាប់សណ្តែកឲ្យតែគ្រាប់ស្វាយចន្ទីគ្រាប់សណ្តែកគ្រាប់អឺ almond គឺសបូរដែរហ្នឹងហើយគឺនៅក្នុងប្រភេទគ្រប់ប្រភេទសណ្តែកហ្នឹងគឺសបូរជាតិដែកហ្នឹងហើយសូមអរគុណអរគុណរដ្ឋារមនីយ៉ាងតើមានវិធីទប់ស្កាត់ដើម្បីកុំឲ្យយើងលើសជាតិដែកទេសូមអញ្ជើញបាទបើសិនជាសរីរាង្គរបស់យើងធម្មតាទេគឺអត់មានស្អីដែលត្រូវការព្រួយបារម្ភទេបើសិនជាយើងអត់មានអាការៈថាលើសជាតិដែកពីមុនមកទេយើងអត់មានធ្លាប់មានប្រវត្តិលើសជាតិដែកទេយើងអត់មានចាំបាច់ថាត្រូវការពីអីទេគឺបន្លែផ្លែឈើនោះគឺយើងញ៉ាំតាមធម្មតាទាំងអស់គឺញ៉ាំធម្មតាជាពិសេសគឺបន្លែស្រស់បន្លែឃ្យូបន្លែគ្រប់ប្រភេទមើមហ្នឹងគឺថាយើងញ៉ាំធម្មតាអញ្ចឹងយើងព្រោះថាសរីរាង្គរបស់យើងខ្ញុំបាននិយាយខាងដើមហើយសរីរាង្គរបស់យើងម្នាក់ៗគឺថាអូតូម៉ាទិកគឺថាស្រូបការស្រូបយកជាតិដែកហ្នឹងគឺមានបរិមាណតម្រូវការរបស់ខ្លួនយើងក្នុងមួយថ្ងៃ15មីលីក្រាមក្នុងមួយថ្ងៃហ្នឹងគឺថារាងកាយរបស់យើងស្រូបយកតែប៉ុណ្្នឹងទេបើលើសពីហ្នឹងក៏អត់ទទួលយកដែរដូច្នេះបើសិនជារាងកាយយើងធម្មតាទេយើងក៏ញ៉ាំតែដល់ធម្មតាទៅគឺបានហើយប៉ុន្តែក្នុងករណីដែលយើងញ៉ាំបន្លែតដែលដូចខ្ញុំនិយាយខាងដើមនេះដូចថ្ងៃណាព្រោះយើងញ៉ាំតកួនដែលប្រភេទតាមមុខហ្នឹងធ្វើឲ្យជាតិដែកធម្មតាទេគេហៅថាទឹកហូរតក់គុំអីនឹងសឹកថ្មពាកស្រីអង្វរតែងតែពាកប្រុសអង្វរតែស្រីតែងតែអត់ហ្នឹងមិនអញ្ចឹងហ៎ដូច្នេះអ្វីដែលយើងប្រើតដែលរសជាតិមុខម្ហូបដែលវាមានជាតិដែកច្រើនហ្នឹងច្រើនទៅវាគង់តែធ្វើឲ្យរាងកាយរបស់យើងហ្នឹងស្រូបវាលើសបរិមាណហ្នឹងអញ្ចឹងហើយបានយើងត្រឡប់មកចម្លើយដែលខ្ញុំនិយាយមិញហ្នឹងយើងគួរតែប្រើបន្លែផ្លែឈើហ្នឹងគឺថាវិលជុំគុំប្រើតាមមុខហើយតាមគុំប្រើទៅតាមតែចំណង់ចំណូលចិត្តដែលយើងចេះញ៉ាំតបន្លែប្រភេទហ្នឹងអីចឹងយើងញ៉ាំតដែលធ្វើឲ្យយើងលើសប្រភេទហ្នឹងយើងខ្វះប្រភេទផ្សេងទៀត
អញ្ចឹងវិធីដែលល្អបំផុតយើងគួរតែវិលជុំបន្លែឲ្យបានគ្រប់មុខអញ្ចឹងដែរបាទសូមអរគុណអរគុណច្រើនបាទសុដាភូមិដែរតើកត្តាអ្វីដែលយើងធ្វើឲ្យដឹងថាលើសជាតិដែរបាទអឺដូចខ្ញុំបានជំរាបមកអញ្ចឹងអឺរោគសញ្ញាហ្នឹងគឺថាធ្វើឲ្យយើងហ្នឹងទី1គឺថាធ្វើឲ្យយើងហ្នឹងគឺលហិតលហៃរាងកាយរបស់យើងគឺលហិតលហៃអឺទី2គឺថាអឺធីងធូងវិលមុខហើយជាមួយនឹងអស់កម្លាំងធ្វើឲ្យយើងស្រក់គីឡូតម្ងន់របស់យើងហ្នឹងថយចុះហើយជាមួយនឹងគឺថាមានកាលៈថាអឺទ្រុតទ្រោមកាលៈរបស់យើងទ្រុតទ្រោមហើយជាមួយនឹងស្បែកនៅលើស្បែករបស់យើងហ្នឹងគឺថាផ្លាស់ប្ដូរពីពណ៌ដែលថ្លាហ្នឹងវាខ្លាយមកទៅជាពណ៌មួយកើតទៅពណ៌ទុំដែងវាស្អាតចុះអឺស្អាតហ្នឹងអឺបើសិនជាបានឃើញនៅលើរូបដែលយើងដាក់នៅលើអេតថាយហ្នឹងរូបដៃហ្នឹងយើងមើលទៅគឺពណ៌លាពណ៌អញ្ចឹងដូចដៃដែលមនុស្សចាស់ដែលគាត់មានបញ្ហាលើសជាតិដៃហ្នឹងគឺថាពណ៌លឿនលឿងវាមិនចំជាលឿងអឺខៀវមិនចំជាខៀវលឿនពណ៌ទុំដៃបាទហ្នឹងស្អាតស្អាតអញ្ចឹងបាទសូមអរគុណអរគុណច្រើនរតនារដ្ឋារមណីយ៉ាងតើមានវិធីទប់ស្កាត់ដើម្បីកុំឲ្យយើងលើសជាតិដៃទេអានឹងដូចបងបានបញ្យល់រួចមកហើយបាទខែបាទហ្នឹងហើយបើសិនជាយើងវិធីទប់ស្កាត់ហ្នឹងគឺដូចយើងខ្ញុំនិយាយអញ្ចឹងប៉ុន្តែបើសិនជាក្នុងករណីដែលបងបងដែលមានបញ្ហាយើងមានប្រវត្តិលើសជាតិដៃហើយយើងកំពុងតែត្រូវការយើងបានព្យាបាលឬក៏ទៅជួបប្រចាំបណ្ឌិតវាឲ្យថ្នាំហើយជាតិដៃរបស់យើងបានត្រឡប់មកធម្មតាហើយដើម្បីយើងការពារកុំឲ្យវាលើសហ្នឹងណាបងប្អូនគួរតែជៀសវាងការប្រើគេហៅថាវីតាមីន C ដែលជាប្រចាំអ្នកដែលលើសជាតិដែកគឺគេតមមិនឲ្យយើងប្រើវីតាមីន C ទេណាដូច្នេះវីតាមីន C គឺល្អសម្រាប់រាងកាយរបស់យើងប៉ុន្តែក្នុងករណីលើកលែងបងប្អូនដែលលើសជាតិដែកបងប្អូនមិនគួរប្រើវីតាមីន C ទេមូលហេតុអីព្រោះវីតាមីន C គឺជាភ្នាក់ងារមួយសម្រួលឲ្យផ្លូវអាហាររបស់យើងនឹងងាយស្រួលនឹងការស្រូបយកជាតិដែកបានល្អអញ្ចឹងអ្នកដែលខ្វះជាតិដែកគេតែងតែឲ្យផឹកជាតិដែកហើយបូករួមជាមួយនឹងវីតាមីន C ហ្នឹងជាមួយគ្នាដើម្បីចូលទៅបំពេញជាតិដែកឲ្យរាងកាយរបស់យើងបានល្អបានលឿនផ្ទុយទៅវិញអ្នកដែលលើសជាតិដែកគឺមិនគួរប្រើវីតាមីន C ហ្នឹងជាប្រចាំទេហើយមួយទៀតខ្ញុំគួរសូមផ្ដាំទៅបងប្អូនចំពោះជាតិដែកមិនមែនជាវីតាមីនមួយដែលឃើញថាមានសារៈសំខាន់មែនប៉ុន្តែអានេះគេហៅថាក្បិតមុខពីរយើងមិនអាចលេបតាមចិត្តយើងដោយគ្មានការវិជ្ជបញ្ជាណែនាំរបស់យើងទេណាព្រោះថាការដែលប្រើវីតាមីនជាតិដែកជាប្រចាំដើម្បីយើងនឹកឃើញថាដើម្បីជៀសវាងការខ្វះជាតិដែកគឺជារឿងមួយអត់ត្រឹមត្រូវទេការប្រើថ្នាំជាតិដែកនឹងជាប្រចាំធ្វើឲ្យយើងលើសជាតិដែកនៅពេលណាដែលយើងអត់ដឹងខ្លួនដូច្នេះបើសិនជាយើងមានអាការៈខ្វះជាតិដែកវិជ្ជបណ្ឌិតឲ្យថ្នាំយើងសម្រាប់ប្រើបំពេញជាតិដែកក៏គាត់តែងតែណែនាំយើងឲ្យទៅយើងផឹកក្នុងរយៈពេលប្រមាណ1ខែឬក៏2ខែយើងត្រូវទៅជួបវិជ្ជបណ្ឌិតម្ដងទៀតដើម្បីគាត់ធ្វើការពិនិត្យឈាមឆែកមើលតើជាតិដែករបស់យើងនឹងមាននៅក្នុងកម្រិតគ្រប់ហើយនៅបើសិនជាគ្រប់ហើយគាត់នឹងឲ្យឈប់ភ្លាមដូច្នេះកុំផឹកជាតិដែកកុំប្រើជាតិដែកដោយចិត្តឯងបាទអានឹងសូមផ្ដាំទៅបងប្អូនពីបញ្ហាហ្នឹងឲ្យច្បាស់ណាបាទអរគុណអរគុណច្រើន Yes this is my question tooអរគុណច្រើនមីងដែលតែងតែតាមដានបាទមីងរិនដាគីមអរគុណលោកទាំងពីរសម្រាប់ចំណេះដឹងទាំងនេះបាទអរគុណច្រើនគាត់នៅ US នោះ
អូខេដេតកលយ៉ានជម្រាបសួរលោកវិជ្ជាបណ្ឌិតខ្ញុំអាយុ62ពេលនេះឈាមខ្ញុំរបស់ខ្ញុំខាងលើ112ខាងក្រោម71បេះដូង66អូល្អតើឈាមពុតនឹងល្អដែរទេល្អណាស់62យេបាទសូមអបអរសាទរហើយទោះបីកំពុងតែប្រើថ្នាំបញ្ចុះឈាមឬក៏មិនប្រើក៏ដោយក៏គួរតែរក្សាបានសម្ពាធឈាមឲ្យតែអាយុប៉ុណ្ណេះវ័យប៉ុណ្ណឹងគាត់ប៉ុណ្ណឹងហើយហើយសម្ពាធឈាមគាត់ប៉ុណ្ណឹងចង្វាក់បេះដូងប៉ុណ្ណឹងគឺថារស់បានយូរហើយឲ្យតែរក្សាឲ្យបានសម្ពាធឈាមបានប៉ុណ្ណឹងគឺថាអាយុវែងហើយបាទហើយចំណីអាហារយើងគួរតែនេះហើយហាត់ប្រាណឲ្យបានហឹកហាក់ជាប្រចាំទៅដើម្បីឲ្យសាច់ដុំរបស់យើងនឹងវារឹងមាំឡើងវិញជៀសវាងនឹងការដែលយើងចុះទ្រុឌទ្រោមបាទបាទសូមអរគុណរួមមកបងប្អូនគួរតែប្រើមករុំឲ្យបានច្រើនច្រើនមែនតើគឺមករុំហ្នឹងគឺថាមានវីតាមីនមានជាតិរ៉ែច្រើនប្រភេទនៅក្នុងមករុំហ្នឹងណាហើយមករុំខ្ញុំសូមរំលឹកបន្តិចបងប្អូនជុំកាលទៅមករុំយើងធ្លាប់តែនៅស្រុកខ្មែរយើងធ្លាប់តែគិតថាអូមករុំសម្រាប់តែស្លកកោតែមួយមុខទេតែធ្វើតែប្រើមករុំនេះជាការយល់ច្រឡំខុសណាបើសិនជាបងប្អូនកាលពីមុនពេលដែលខ្ញុំអត់ធំបានសិក្សាច្រើនជាងអំពីមករុំហ្នឹងខ្ញុំក៏គិតដូចគ្នាអញ្ចឹងដែរប្រវត្តិមកគឺថាមករុំតាំងពីមុនតាំងពីតូចដល់ធំឲ្យតែឃើញមករុំមានអនុឃើញតែកកោមួយទេដាក់ចូលតែជាពូក្នុងចិត្តរបស់ខ្ញុំណាបាទបាទតាមពិតទៅមករុំពេលនៅអូស្ត្រាលីនេះខ្ញុំបានមករុំមកក្រំតែឆ្ងាញ់ជាងស្លឹកមុខទៀតណាញ៉េឆ្ងាញ់បាទបាទគ្រប់ប្រភេទមូលហេតុដែលធ្វើឲ្យយើងលើសចិត្តតែហ្នឹងវាមានពីរប្រភេទទី1ដោយសារពូជអម្បូររបស់យើងពូជពងវងតកូលបន្តមកយើងទី2គឺដោយសារយើងប្រើប្រាស់ចំណីអាហារឬក៏ប្រើថ្នាំផ្សេងផ្សេងដែលមានជាតិដែកនឹងលើសទៅធ្វើឲ្យរាងកាយរបស់យើងលើសបាទហើយកាលណាដែលយើងលើសជាតិដែកធ្វើឲ្យអាការៈនៅអានេះខ្ញុំសង្ខេបណាអាការៈក្នុងខ្លួនរបស់យើងហ្នឹងទី1បើសិនយើងទប់នឹងលើសថ្មីថ្មីហ្នឹងយើងក៏អត់មានដឹងអំពីបញ្ហាហ្នឹងដែរមានតែពេលដែលយើងទៅពិនិត្យឈាមទៅពិនិត្យសុខភាពជាប្រចាំហ្នឹងទៅបានយើងដុកទ័រក្នុងរកឃើញថាអូយើងបានលើសជាតិដែកអាហ្នឹងហ្នឹងណាប៉ុន្តែបើក្នុងករណីដែលយើងអត់បានទៅពិនិត្យហើយទុកយូរពេកទៅរហូតដល់ចេញអាការៈនៅលើសរីរៈយើងហើយលើសជាតិដែកហ្នឹងធ្វើឲ្យយើងហ្នឹងស្បែករបស់យើងហ្នឹងដូរពណ៌ពីពណ៌គេថាពណ៌ភ្លឺហ្នឹងមកស្អាតដូចកងទុំដែកទី2ធ្វើឲ្យរាងកាយរបស់យើងហ្នឹងមានអាការៈលឹតលហើយអត់សូវមានកម្លាំងហើយជាមួយនឹងទម្ងន់របស់យើងថយចុះហើយជាមួយនឹងធ្វើឲ្យយើងមានអាការៈទ្រុបទ្រោមរាងកាយរបស់យើងទ្រុបទ្រោមញ៉ាំពិសាចំណីអាហារក៏អត់មានអារម្មណ៍ថាឆ្ងាញ់ហ្នឹងហើយហើយនឹងក្នុងករណីដែលយើងទឹកតែមានចេញរោគសញ្ញាតិចតិចចឹងណាហើយបើសិនជាធ្ងន់ទៀតធ្វើឲ្យយើងមានបញ្ហានៅចុកដល់ក្នុងពោះឬក៏ឈឺថ្លើមបញ្ហាដែលកោសិកាថ្លើមរបស់យើងហ្នឹងវាប៉ះពាល់ខូចកោសិកាថ្លើមឬក៏រោគសញ្ញាដែលយូរអង្វែងហ្នឹងធ្វើឲ្យយើងហ្នឹងថយនៅអាគេហៅថាចំណងចំណូលចិត្តនៃបញ្ហាចំបញ្ហាយើងហ្នឹងគឺថយចុកធ្វើឲ្យផ្លូវភេទរបស់យើងហ្នឹងចុះខ្សោយអាហ្នឹងគឺដោយសារបញ្ហាលើសចិត្តដែកហ្នឹងគឺធ្វើឲ្យចឹងអាហ្នឹងហើយដល់មួយទៀតធ្វើឲ្យលំពេងរបស់យើងបើស្អីយើងអត់បានទៅឆែកពិនិត្យមើលឲ្យបានតង់ពេលវាធ្វើឲ្យលំពេងរបស់យើងហ្នឹងចុះខ្សោយធ្វើឲ្យលំពេងហ្នឹងមិនអាចបង្កើតអ៊ីនស៊ូលីនដើម្បីបំបែកជាតិស្ករក្នុងរាងកាយយើងបានអាហ្នឹងធ្វើឲ្យយើងមានបញ្ហាគឺហៅជំងឺទឹកនោមផ្អែម
បាទហើយបើសិនជាខ្លាំងតទៅទៀតវាប៉ះពាល់ទៅដល់អាចារ្យនៃចលនាឈាមនៅក្នុងសរីរាង្គយើងហ្នឹងធ្វើឲ្យបេះដូងរបស់យើងហ្នឹងដើរខុសចង្វាក់ឬក៏បេះដូងហ្នឹងដើរលឿនធ្វើឲ្យបើសិនខ្លាំងទៀតអាចធ្វើឲ្យយើងកាំងបេះដូងព្រោះដោយសារជាតិដែកខ្ពស់បាទតាមមើលរាល់ថ្ងៃច្រើនតែមានជំងឺទឹកនោមផ្អែមនិងលើសឈាមភាកច្រើនតើមកពីទំនោពូជឬមកពីបបអាហារញ៉ាំមិនបានរបបអាហារញ៉ាំមិនបានត្រឹមត្រូវបាទទាំងពីរមុខមូលហេតុទាំងពីរមុខហ្នឹងទឹកនោមផ្អែមជាមួយលើសឈាមសិតតែមានមូលហេតុអាចមកពី genetic មិនមកពូជឬក៏អាចមូលហេតុមកពីការពិសានៅចំណីអាហារដែលមិនបានត្រឹមត្រូវគាត់អ្វីដែលគាត់និយាយហ្នឹងគឺទាំងពីរគឺមានគឺត្រូវទាំងពីរមូលហេតុមានទាំងពីរបាទចានពិសេសតើខ្ញុំញ៉ាំទឹកក្រូចឆ្មាចាត់ទុកជាវីតាមីន C ដែរទេលោកគ្រូព្រមអរគុណបាទល្អណាស់ក្រូចឆ្មាគឺរីកជីវិតវីតាមីន C គឺវីតាមីន C ធម្មជាតិគឺល្អណាស់កុំថាឡើយតើខ្ញុំក៏កំពុងតែញ៉ាំទឹកក្រូចឆ្មាដែរនេះបាទជាវិធីមួយយើងគួរតែផ្លាស់ប្ដូរនៅគេហៅថាទម្លាប់នៃការរស់នៅពីការដែលយើងផឹកទឹកក្រូចទឹកក្រូចកូកាកូឡាឬក៏ទឹកក្រូចភេសជ្ជៈហ្នឹងយើងគួរតែផ្លាស់ប្ដូរពីការប្រើទឹកអស់ហ្នឹងមកជាប្រើទឹកសាបទឹកសុទ្ធរបស់យើងហ្នឹងយើងអាចច្បាច់ក្រូចឆ្មាដាក់ចូលឬក៏ក្រូចឆ្មាដែលយើងប្រើប្រាស់ហើយហ្នឹងយើងកុំបោះចោលសបកវាហ្នឹងយើងយកមកដាក់ចូលក្នុងទឹកយើងហ្នឹងយើងពិសាទៅគួរជាល្អដែរវាមានវីតាមីនហើយល្អសម្រាប់រាងកាយរបស់យើងណាល្អអរគុណចាន់ពិសេសចុះបើខ្ញុំលើសជាតិដែកខ្ញុំគួរញ៉ាំទឹកក្រូចដែរឬទេបើញ៉ាំវីតាមីន C ធ្វើឲ្យងាយស្រូបជាតិដែកអូខេសូមជួយបកប្រែបាទសិនជាយើងមានធ្លាប់ថាយើងលើសជាតិដែកហើយអវិធីដែលគេហាមគឺថាអត់ឲ្យប្រើប្រាស់នៅវីតាមីន C ជាក្រមដែលយើងលេបបន្ថែមឬក៏អាហារណាដែលវាសម្បូរវីតាមីន C អាហ្នឹងគឺយើងគួរជៀសវាងអាហ្នឹងជាវិធីមួយដើម្បីទប់ស្កាត់កុំឲ្យយើងហ្នឹងវាលើសជាតិដែកព្រោះពូវៀនរបស់យើងហ្នឹងងាយនឹងស្រូបជាតិដែកជាងអ្នកធម្មតាប៉ុន្តែយើងកុំនឹកថាយើងមិនញ៉ាំពិសាទឹកក្រូចហ្នឹងយើងខ្វះនៅវីតាមីន C គឺមិនអញ្ចឹងទេវីតាមីន C ហ្នឹងវាមាននៅគ្រប់បន្លែផ្លែឈើទាំងអស់ហ្នឹងប៉ុន្តែអ្វីដែលគេឲ្យយើងជៀសវាងហ្នឹងជៀសវាងតើប្រភេទណាដែលវាសម្បូរវីតាមីន C ច្រើនប៉ុណ្ណឹងទេណារាងកាយយើងទៅបីយ៉ាងណាក៏យើងត្រូវការវីតាមីន C ដែរប៉ុន្តែគ្រាន់តែជៀសវាងណាដែលវាងាយសម្បូរនៅវីតាមីន C ឬក៏វីតាមីន C គ្រប់គ្រាន់ដែលយើងលេបជាប្រចាំហ្នឹងគឺជៀសវាងអត់មិនអាចប្រើបានទេបើស្អីយើងលើសជាតិដែកបាទហើយគួរតែទៅពិនិត្យឈាមហ្នឹងគឺជាប្រចាំបើសិនជាយកល្អ3ខែឬក៏6ខែបើសិនជាយើងប្រកដីទេយើងតមឲ្យស្រួលបួល6ខែទៅបានហើយប៉ុន្តែបើស្អីយើងមានឱកាសបើស្អីយើងអាចជួបវិជ្ជាមន្តដើម្បីតាមដានយកល្អគឺតាមដានឲ្យជាប្រចាំ3ខែ6ខែឬក៏1ឆ្នាំម្ដងអញ្ចឹងទៅណាទៅតាមកាលៈរបស់យើងបាទសូមអរគុណ